2ថ្ងៃនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាពីរបៀបធ្វើពងទាកូនបំពងហើយនេះគឺជាពងទាដែលនាងខ្ញុំបានធ្វើរួចរាល់ហើយមានទឹកម្រេចហើយនឹងខ្ទឹមជ្រក់ណាប៉ុន្តែមុននឹងចូលទៅមើលវីដេអូសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងយើងទៅមើលពីវិធីធ្វើតែម្ដងតោះទាំងអស់គ្នាបានមើលពីរបៀបធ្វើរួចហើយឥឡូវដល់វគ្គដែលយើងត្រូវភ្លក់រសជាតិវិញម្ដងណាចឹងខ្ញុំនឹងធ្វើការភ្លក់តែម្ដងដាក់ខ្ទឹមជ្រក់ចូលម្រេចទៅយើងច្របល់វាវាឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាពេលយើងញ៉ាំមួយទឹកជ្រលក់ទៅ
ចឹងសម្រាប់ជាតិរបស់វារសជាតិគឺឆ្ងាញ់តែម្ដងណាអត់ប្រៃពេកអត់ផ្អែមពេកគឺល្មមតែម្ដងចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ញ៉ាំអាចមើលតាមវីដេអូរបស់នាងខ្ញុំបានជាចុងក្រោយអរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ